carry on ប្រែថាបន្តសម្ដៅទៅលើកិច្ចការងារអីមួយណា carry ពាក្យថា carry ទៅទេបើយើងនិយាយពាក្យព័ន្ធជាមួយនឹងឯកសារ carry it with myself មានន័យថាស្ពាយឯកសារតាមខ្លួនណាដល់ពេល carry on អានេះគឺមកពី carry verb ហើយបូក on ដែលជា preposition ជាង carry on ជា verb ជា phrasal verb មួយដែលវាផ្គុំចូលគ្នាមកប្រែថាបន្តហ្នឹងគេសំដៅទៅលើកិច្ចការអូខេសួស្តីបងប្អូនប្រិយមិត្តអ្នករៀននៅភាសាអង់គ្លេសបាទបងប្អូនគ្រាន់តែឃើញពីក្រោយខ្ញុំពាក់ព័ន្ធជាមួយនឹងការប្រើប្រាស់ phrasal verbs ចឹង phrasal verbs យើងប្រែមកមានន័យថា clear កិរិយាសព្ទណា clear នៃកិរិយាសព្ទកាលណានិយាយពីពាក្យថា clear នៃកិរិយាសព្ទគេសំដៅទៅលើអាចកិរិយាសព្ទបូកជាមួយនឹង preposition អាចជា preposition បូកជាមួយ preposition ហើយកិរិយាសព្ទបូកជាមួយនឹង preposition អាហ្នឹងគឺគេឲ្យឈ្មោះថាពួក phrasal verb បាទអញ្ចឹងក្នុង phrasal verb ដែលបងប្អូននឹងមករៀនក្នុងពេលនេះគឺវាមាន4ចំណុចអូខេចំណុចទី1ខ្ញុំបែរមកខាងនេះបាទចំណុចទី1គឺ not to care about មានន័យថាមិនខ្វល់ពាក្យហ្នឹងគឺយើងប្រែជាទូទៅ not to care about មានន័យថាអត់ខ្វល់នឹងអីមួយរឿងគេលិចទឹកដល់ណាដល់ណីអីអត់ខ្វល់គិតតែពីធ្វើការគេនិយាយពីរឿងស្អីមួយក៏អត់ខ្វល់គាត់គិតតែពី focus on their work អាហ្នឹងគឺគេឲ្យឈ្មោះថា not to care about អត់ខ្វល់នឹងអីមួយគេប្រអាប់មិនក៏អត់ខ្វល់ដែរអាហ្នឹងគេឲ្យឈ្មោះថា not to care about អញ្ចឹងខ្ញុំឧទាហរណ៍ណាឧទាហរណ៍ថាម៉េច my girlfriend seems not to care about me in just few weeks my girlfriend seems not to care about me in just few weeks មានន័យថាម៉េចបាទមានន័យថាសង្សាររបស់ខ្ញុំ my girlfriend សង្សាររបស់ខ្ញុំនឹងមើលទៅ seems មើលទៅគឺថាមិនខ្វល់នឹងខ្ញុំតអសោះ in just few weeks រយៈពេល 2-3 សប្តាហ៍នេះបាទអញ្ចឹង not to care about មានន័យថាអត់ខ្វល់ណា I don't care ក៏បានដែរ I don't care ក៏ប៉ុន្តែកាលណាយើងនិយាយពី I don't care អាហ្នឹងវាជា verb ធម្មតាដល់ទៅពេលយើង not to care about មានន័យថាជាប្រភេទនៃ phrasal verb បាទតោះនេះបងប្អូនអាចយក not to care about ហ្នឹងអាចយកទៅបំបែកទៅតាមទម្រង់អីផ្សេងតទៅទៀតណាមួយទៀតពាក្យ carry on ប្រែថាបន្តសំដៅទៅលើកិច្ចការងារអីមួយណា carry ពាក្យថា carry ទៅទេបើយើងនិយាយពាក្យព័ន្ធជាមួយនឹងឯកសារ carry it with myself មានន័យថាស្ពាយឯកសារតាមខ្លួនណាដល់ពេល carry on អានេះគឺមកពី carry verb ហើយបូក on ដែលជា preposition ជាង carry on ជា verb ជា phrasal verb មួយដែលវាផ្គុំចូលគ្នាមកប្រែថាបន្តហ្នឹងគេសំដៅទៅលើកិច្ចការឧទាហរណ៍ថាម៉េច I can't carry on alone any longer I'll have to get help ណា I can't carry on alone any longer I'll have to get help មានន័យថាម៉េចបាទមានន័យថាខ្ញុំអត់អាចណាអត់អាចបន្តកិច្ចការម្នាក់ឯងតទៅទៀតបានទេ any longer តែខ្ញុំអត់អាចបន្តកិច្ចការនឹងយូរតទៅមុខទៀតបានទេ I'll have to get help ខ្ញុំត្រូវតែ I'll have to get help ខ្ញុំត្រូវតែមានអ្នកជំនួយ to get help មានន័យទទួលបានជំនួយកាយអញ្ចឹងណាអញ្ចឹងពាក្យ carry on គឺនេះប្រភេទនៃពាក្យមកពី carry បូកនឹង on ដែលជា preposition មានន័យថាបន្តក្នុងទីនេះសំដៅទៅលើកិច្ចការអីមួយបងប្អូនអាចយកទៅបំបែកខ្ញុំអត់អាចបន្តធ្វើការងារនៅកន្លែងរបស់អ្នកឯងបានទៀតទេណា I can't carry on working in your organization any longer ខ្ញុំអត់អាចបន្តធ្វើកិច្ចការងារជាមួយនឹងក្រុមហ៊ុនជាមួយនឹងស្ថាប័នរបស់អ្នកឯងបានទៀតទេបាទមកដល់ចំណុចទី3បងប្អូនណាចំណុចទី3គឺពាក្យ charmed
something out of somebody ពាក្យ charm មានន័យថាដាក់ពាក្យស្នេហ៍ណាម្នាក់ charm បាទ charm ដូចលោកឃើញវាសនាហ្នឹង charm លក្ខណៈគាត់បញ្ចូលមនោគមឲ្យសាវកគាត់យល់សាវកគាត់ងប់អាហ្នឹងប្រើពាក្យ charm មានន័យដាក់មុនស្នេហ៍ឬក៏បើយើងអាចប្រើថាដាក់មុនអង្គមស្នេហ៍ក៏បានដែរពាក្យ charm oh your face looks so charm មានន័យថាមុខបរិឯងមើលទៅមានមុនស្នេហ៍ហ្មងអញ្ចឹង charm something out of somebody បើយើងបកពាក្យមួយ charm មានន័យថាមានមុនឬក៏ដាក់អីមួយហើយ something របស់ out ចេញ of នៃ somebody នរណាម្នាក់អញ្ចឹងបូកបញ្ចូលគ្នាមកគឺអត់មានប្រែថាដាក់មុនអ្វីមួយឲ្យចេញពីនរណាម្នាក់ទេគេប្រែថាប្រើអំណាចដើម្បីលួងលោមឬក៏ទាក់ទាញណាប្រើអំណាចប្រើវិធីសាស្ត្រក្នុងការពយល់ក្នុងការទាក់ទាញប្រើរបស់អីមួយដើម្បីទាក់ទាញចិត្តបើនិយាយពីបុគ្គលិកឲ្យអំណាចមួយដើម្បីទាក់ទាញឲ្យគាត់ធ្វើការនៅកន្លែងយើងបានយូរនឹង charm something out of somebody តោះណាបងប្អូនបាទចាំបងប្អូនមើលឧទាហរណ៍ណាឧទាហរណ៍ថាម៉េច he charms many out of his followers to join the political party ណា he charms many out of his followers to join the political party មានន័យថាម៉េចបាទមានន័យថាគាត់ប្រើទឹកលុយដើម្បីទាក់ទាញ out of his followers ដើម្បីទាក់ទាញអ្នកដើរតាមគាត់ his followers អ្នកដើរតាមគាត់បើយើងបកប្រែទៅតាមធម៌មានន័យថាសាវកអញ្ចឹងគាត់ប្រើអំណាចទឹកលុយហ្នឹងដើម្បីទាក់ទាញអ្នកអ្នកដើរតាមគាត់ហ្នឹង to join ដើម្បីចូលរួម join អត់មាន T ណាបងប្អូនបាទ to join the political party ដើម្បីចូលរួមគណៈបកនយោបាយ political party ឃើញទេបងប្អូនអញ្ចឹងពាក្យ charm money ហ្នឹងគឺវាស្មើពាក្យ something out his follower ហ្នឹងគឺស្មើនឹងពាក្យ somebody ណាអូខេអញ្ចឹង political party មានន័យថាគណៈបកនយោបាយណាគណៈបកនយោបាយណាមួយ party ហ្នឹងយើងប្រែថាគណៈបកណាមួយទៀតពាក្យ close down ដែលជាពាក្យចុងក្រោយ close down close ប្រែថាបិទ down ហ្នឹងចុះណា close down យើងប្រែថាបិទជាអចិន្ត្រៃយ៍បិទអត់មែនបណ្ដោះអាសន្នទេគឺបិទជាអចិន្ត្រៃយ៍លែងដំណើរការតទៅមុខទៀតប្រើពាក្យ close down ឧទាហរណ៍ណាឧទាហរណ៍ថា trade was so bad that many shops closed down and big shops closed some of their branches down trade ហ្នឹងយើងប្រែថាពាណិជ្ជនាមឬក៏ពាណិជ្ជកម្មណាពាណិជ្ជកម្មហ្នឹងគឺ was so bad គឺវាអត់សូវល្អគឺវាអត់សូវល្អតទៅសោះ that many shop ដែលហាងជាច្រើនហ្នឹង close down មានហាងជាច្រើនហ្នឹងគឺត្រូវបានបិទជាបដោះជាអចិន្ត្រៃយ៍ and big shop ហើយនឹងហាងធំហ្នឹង close some of their branches down ហាងធំហ្នឹងគឺបានបិទនៅសាខារបស់ពួកគេមួយចំនួនហើយណាបានបិទសាខារបស់ពួកគេជាអចិន្ត្រៃយ៍មួយចំនួនហើយអញ្ចឹង close down មានន័យថាបិទជាអចិន្ត្រៃយ៍ណាបងប្អូនបាទអូខេអញ្ចឹងទម្រង់ទាំងអស់នេះបងប្អូនអាចយកទៅបង្កើតតាម multiple ways you can use this phrasal verb to make sentences in multiple way not only this is just example អញ្ចឹងបងប្អូនអាចយកពាក្យទាំងអស់នេះរៀនបង្កើតទៅប្រយោគឧបមាថា not to care about អីចឹងមិនខ្វល់បងប្អូនរៀនបង្កើតឲ្យបាន 4-5 ប្រយោគទៅការបង្កើតថ្នឹកជាមួយនឹងសរសេរហើយមួយទៀតធ្វើឲ្យបងប្អូនអាចឆាប់ចេះនិយាយណាអូខេអញ្ចឹងវីដេអូនេះមានប្រមាណប៉ុណ្ណឹងសង្ឃឹមថាបានជាប្រយោជន៍សម្រាប់បងប្អូនដែលពាក់ព័ន្ធជាមួយនឹងការសិក្សា phrasal verb បាយបាយជួបគ្នានៅវីដេអូក្រោយៗទៀតបាទ